ជាការវរៈសនាតូចការពីព្រំដែនលេខ301ក្នុងខេត្តតាកែវរងការចោលពីមន្ត្រីក្រមអាវ៉ាន់នោះពាក់ព័ន្ធទៅនឹងសំណុំរឿងពុករលួយប្រាក់ជិត50ម៉ឺនដុល្លារ យោធាកងវរៈសនាតូចលេខ301កាលពីព្រំដែននៃតំបន់សឹករងខេត្តតាកែវចំនួន80នាក់កាលពីពេលថ្មីៗនេះបានដាក់ពាក្យបណ្ដឹងទៅកាន់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាដែលចោទមេបញ្ជាការរបស់ខ្លួនគឺលោកអេងខៀងថាបានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយគិតជាប្រាក់ប្រមាណជិត50ម៉ឺនដុល្លារសហរដ្ឋអាមេរិក នៅក្នុងពាក្យបណ្ដឹងចំនួន9ទំព័រក្រុមយោធាទាំងនោះបានចោទលោកអេងខៀងចំនួន11ចំណុចក្នុងនោះរួមមានទាំងបពុនិយមនិងពុករលួយពុករលួយដែលត្រូវបានគេបញ្ជាក់ថាការកាប់ក្បៀសប្រាក់ខែមន្ត្រីយោធាចំនួន26នាក់កាត់ផ្ដាច់យកថវិកាសម្រាប់អន្តរាគមន៍ប្រាក់សាំងថវិកាឧបត្ថម្ភរបស់ថ្នាក់ដឹកនាំនិងថវិកាសម្រាប់ផ្នែកសុខាភិបាលដែលសរុបជាប្រាក់ប្រមាណជិត50ម៉ឺនដុល្លារ នៅពេលនេះនៅក្នុងពាក្យបណ្ដឹងនោះក៏បានបញ្ជាក់ថាលោកអេងខៀងក៏បានឲ្យបពុជំរិតទាលុយក្រុមប្រជាពលរដ្ឋដែលរកស៊ីនៅតាមព្រំដែនផងដែរតែកតិនតឹងបញ្ហានេះលោកអេងខៀងបានថ្លែងទទួលស្គាល់ថាពិតជាមានមន្ត្រីក្រមបង្គាប់របស់លោកបានដាក់ពាក្យបណ្ដឹងលោកពិតមែនលោកថាក្នុងការបណ្ដឹងនោះគឺផ្ដើមចេញពីលោករិទ្ធមិនតឹងមិនអោយពួកគេនាំចូលម៉ូតូពីប្រទេសវៀតណាមហើយពួកគេខឹងសម្បាក៏បាននាំគ្នាដាក់ពាក្យបណ្ដឹ
ពីព្រំដែនលេខ 301នៅក្នុងខេត្តតាកែវដែលរងការចោទប្រកាន់រឿងសំណុំរឿងពុករលួយប្រាក់ជិត 50,000 ដុល្លារនេះ